អឡនៅនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ពិសេសដែលនឹងពិភាក្សាអំពីប្រធានបទអាចកំបាំងប្រវត្តិសាស្ត្រនិងការស្លាប់របស់នួនជាបងធំទី2នៃរបបខ្មែរក្រហមវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកថេតសម្បត្តិសហផលិតករភាពយន្តឯកសារស្ត្រីប្រជាជនហើយក្រោយពីកម្មវិធី Hello VOA ពិសេសនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់តទៅនេះនាងខ្ញុំសូមជូនកម្មវិធី Hello VOA ពិសេសនេះទៅលោកសុកខេមរាដែលជាអ្នកសម្របសម្រួលនៅរាត្រីនេះលោកខេមរាសូមអញ្ជើញចា៎បាទសូមអរគុណច្រើនចិន្តាបាទប្រិយមិត្តដូចបានជម្រាបអំពីប្រធានបទហើយនឹងវាគ្មិនរួចស្រេចទៅហើយគឺថាក្រោយពីនួនជាបងធំទី2បានស្លាប់បាត់បង់ជីវិតទៅមានការទៅជែកគ្នាច្រើនអំពីអាចកំបាំងប្រវត្តិសាស្ត្រដែលបានកប់ទៅជាមួយនឹងនួនជាមួយផ្នែកធំហើយឥឡូវនេះ VOA មានកិត្តិយសបានអញ្ជើញលោកថេតសម្បត្តិដែលជាអ្នកដូចថាផលិតករភាពយន្តមួយរូបស្ដីអំពីស្ត្រីប្រជាជនដែលលោកបានចំណាយពេលប្រហែលមួយទសវត្សរ៍ដើម្បីនឹងដូចថាសម្ភាសជាមួយនឹងនួនជាបងធំទី2នៅឯប៉ៃលិននៅពេលដែលនួនជានៅរស់រានមានជីវិតនៅឡើយឥឡូវនេះមុននឹងចាប់ផ្ដើមទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមជ្រាបឱកាសនេះជំរាបសួរលោកវាគ្មិនបន្តិចបាទសូមជំរាបសួរលោកថេតសម្បត្តិបាទបាទសូមជម្រាបសួរកាមេរ៉ាបាទសូមអរគុណច្រើនដែលលោកបានជ្រាបឱកាសអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះដើម្បីជំរាបជូនព័ត៌មានបន្ថែមទៀតអំពីបញ្ហាតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរក្រហមខ្លះហើយនឹងការស្លាប់របស់នួនជាហើយនឹងសាលាក្តីខ្មែរក្រហមបាទឥឡូវដោយសារមិនចង់ខាត់ពេលច្រើនចង់ជួយលោកឲ្យបានដោយថាបំភ្លឺជូនអស់លោកអ្នកស្ដាប់ខ្លះៗអំពីអាចកំបាំងប្រវត្តិសាស្ត្រយ៉ាងណាដែលលោកអាចជម្រាបជូនបាននៅពេលនេះរួមទាំងនៅពេលដែលលោកបានធ្វើជាកុនឯកសារមួយផងនោះបានអញ្ចឹងសូមអញ្ជើញលោកបញ្ជាក់ដំបូងសិនបាទបាទជាដំបូងកុនសូមបញ្ជាក់ទៅការខ្ញុំបានស្រាវជ្រាវរហូតដល់លោកនេះវាប្រហែលជាជិត20ឆ្នាំហើយហើយការដែលការដែលខ្ញុំបានជួបសន្ទនាជាមួយលោកនួនជាហ្នឹងជាច្រើនឆ្នាំហើយចឹងគាត់ក៏បានផ្ដល់អ្វីទាំងអស់ដែលគាត់មានមកឲ្យខ្ញុំដើម្បីទុកឲ្យខ្ញុំហ្នឹងដើម្បីរក្សាទុកឲ្យគ្នាចំនួនក្រោយប៉ុន្តែទ្រាំតែគាត់បានផ្ដល់ឲ្យខ្ញុំអ្វីទាំងអស់ហ្នឹងយើងចំណាយពេលវេលាយូរណាស់បាទស៊ីពេលយូររាប់ឆ្នាំបានបានគាត់មានការទុកចិត្តបានគាត់បានផ្ដល់ឲ្យអញ្ចឹងទៅទទួលតំណឹងនឹងខ្ញុំបានមានអ្វីគ្រប់កងហើយប៉ុន្តែករណីថ្ងៃខ្ញុំកំពុងតែនៅរៀបចំមិនទាន់បញ្ចប់នៅឡើយទេនៅការខ្វះខាតថវិកាខ្លះតែប៉ុណ្្នឹងប៉ុន្តែរឿងថវិកាដូចជាគ្មានបញ្ហាដែរព្រោះដោយសារមានក្រុមគុណខាងធ្វើឯកសារភាពយន្តនៅតាមសាកលវិទ្យាល័យនានាគេបានសុំសហការជាមួយខ្ញុំប៉ុន្តែករណីខ្ញុំបដិសេធមិនទទួលយកថាវិការទាំងអស់នោះហើយមានសហការធ្វើជាមួយដោយសារតែខ្ញុំចង់ធ្វើដោយខ្លួនឯងខ្ញុំផ្ទាល់បាទប៉ុន្តែអត់លោកគេបាទបាទលោកសម្បត្តិអាចជម្រាបជូនបានខ្លះៗទេនៅពេលដែលលោកបានទៅជែកជាមួយលោកនួនជាតើមានអ្វីខ្លះដែលលោកបង្ហាញឲ្យដឹងត្រួសត្រាសលោកមិនអាចនិយាយអស់ទេពីព្រោះថានឹងត្រូវរៀបចំប៉ុន្តែយ៉ាងហោចណាស់ជាគោលអាចជម្រាបជូនប្រិមិត្តបានមួយចំនួនទេឬយ៉ាងណាបាទបាទចង់បញ្ជាក់ចង់សួរពីរឿងអីបាទអំពីអាចកំបាំងផ្សេងផ្សេងតាក់ទងទៅនឹងការកាប់សម្លាប់នៅក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃហើយប្រជាពលរដ្ឋជាច្រើនជាង1លាន7សែននាក់បានស្លាប់នៅពេលនោះថាតើអ្នកណានៅពីក្រោយខ្នងឬក៏អាចកំបាំងអ្វីខ្លះដែលលោកអាចជម្រាបបានពីនួនជាដែលលោកបានទៅហ្នឹងឯងសុំទោសខ្ញុំក៏ខ្ញុំអាចប្រាប់បានខ្លះខ្លះទេព្រោះអ្វីមាននៅក្នុងឯកសារខ្ញុំចងក្រងរួចអស់ហើយប៉ុន្តែនៅនឹងខ្ញុំចេញពីស្នានៅពេលក្រោយគ្រាន់តែថាពេលនឹងខ្ញុំគាត់អាចបញ្ជាក់ថាទោះបីលោកនួនជាក៏គាត់មានការសោកស្ដាយខ្លាំងណាស់ចំពោះដែលវិជាជួនស្លាប់យ៉ាងច្រើនបាទហើយពេលដែលគាត់បានអញ្ចឹងបានខ្ញុំចង់និយាយថាអាចកំបាំងនៃការស្លាប់វិជាជួនអ្នកណាដែលនៅពីក្រោយការកាប់សម្លាប់វិជាជួននេះវាអាចកំបាំងនឹងវាលាក់ធ្វើឲ្យខ្មែរយើងនឹងចោតប្រកាន់គ្នាវាយប្រហារគ្នារហូតដល់រាល់ថ្ងៃហើយខ្ញុំក៏ដឹងដែរឬនឹងប៉ុន្តែគ្រាន់តែថាពេលណាឯកសារខ្ញុំបញ្ចេញទៅគឺថាបងប្អូនអស់មិនទៅសង្ស័យហើយហើយអស់ជាជំនួសបើពេលឯកសារនឹងចេញគឺថាមិនបាច់ស៊ូខ្ញុំទេគឺមានចំងល់ទៀងប្រមាណគឺនៅក្នុងនឹងហើយប៉ុន្តែគ្រាន់តែថាពេលវេលាទុកឲ្យខ្ញុំ
រៀបចំសិនទៅថាពេលវេលាណាដែលខ្ញុំត្រូវអាចជម្រាបបញ្ចេញឯកសារនោះបានបាទហើយគ្រាន់តែខ្ញុំអាចជាបឋមខ្ញុំអាចគ្រាន់ប្រាប់ថាការស្លាប់ប្រជាជនយ៉ាងច្រើននេះសូម្បីតែនួនជាពលពតពីដំបូងឡើយក៏គាត់មិនដឹងដែរបាទនេះជាការពិតរហូតដល់គាត់បានទទួលដំណឹងថាមានប្រជាជនស្លាប់ច្រើនណាស់អញ្ចឹងនួនជានឹងពលពតក៏បានពិភាក្សាគ្នាហើយក៏បានបញ្ជូនកម្លាំងជាសង្កាត់ទៅចុះស៊ើបអង្កេតអំពីការកាប់សម្លាប់នៅតាមភូមិភាគនានាហើយអ្នកដែលចុះស៊ើបអង្កេតរាល់ថ្ងៃដែលចុះស៊ើបអង្កេតទៅមើលការកាប់សម្លាប់ប្រជាជននោះអ្នកណាដែលប្រព្រឹត្តនោះដែលពលពតនោះជាបញ្ជូនទៅជាសង្កាត់ទៀតមានជាចំហទៀតជាសង្កាត់បំផុតលាក់ជាសង្កាត់បំផុតហើយអ្នកនឹងនៅរស់នៅឡើយអ្នកដែលចុះទៅស៊ើបអង្កេតនោះក៏នៅរស់រាល់ថ្ងៃអញ្ចឹងអ្នកនឹងនៅក្នុងឯកសារខ្ញុំផងអញ្ចឹងការពិតនៃការកាប់សម្លាប់នឹងនៅនឹងអ្នកណាជាប្រព្រឹត្តអានឹងយើងមាននៅក្នុងនឹងបាទអញ្ចឹងបានថាយើងវាមានការលុកលាន់ផ្ទៃក្នុងខ្មែរក្រហមពេលនោះដែលយើងមើលទៅយើងដឹងថាអត់មានអីទេប៉ុន្តែការពិតផ្ទៃក្នុងពេលនោះគឺរង្គោះគឺខ្លាំងណាស់ប៉ុន្តែយើងដឹងហើយកុំនេះគេធ្វើអីមិនអាចឲ្យដឹងទេគេលាក់ណាស់សូម្បីតែសាច់ញាតិកូនបង្កើតពិតមិត្តភក្តិដែរតាមមិត្តភក្តិតលមោះមកក៏គេមិនអាចឲ្យដឹងដែរឬសម្ងាត់មិនគេពុះក៏អ្វីៗគេលាក់បណ្ដាញមកថាត្រូវនឹងដកនេះដឹងតែ10នាក់ទេមិនអាចឲ្យដឹងតែដល់11នាក់12នាក់ទេអញ្ចឹងបានថាអញ្ចឹងហើយបានថារឿងដែលកើតឡើងឆ្នាំ75មក79នោះវាអត់កំបាំងរហូតដល់រាល់ថ្ងៃនេះហើយអញ្ចឹងអត់កំបាំងនេះខ្ញុំបានទម្លាយហើយខ្ញុំមានអស់ហើយគ្រាន់តែថាពេលវេលាណាមួយដែលខ្ញុំនឹងបញ្ចេញបាទហើយលោកនួនជាក៏កាត់ក្រាំផ្ញើខ្ញុំដែរគាត់ថាការធ្វើអ្វីក៏ដោយគាត់មិនអោយចំហគាត់ល្អណាស់ខ្ញុំគោរពណាស់ចំពោះតាមនួនជាក៏ថាជាមនុស្សម្នាក់មិនចូលចិត្តសើមិនចូលចិត្តការសើទេបាទគាត់ចូលចិត្តមនុស្សត្រង់ហើយអ្នកណាក៏ដោយមកសើគាត់គាត់អត់ចូលចិត្តទេគាត់ថាឃើញគាត់ថាក្រក់ថាក្រក់ទៅបើតាល្អល្អទៅនិយាយទៅចំចំអញ្ចឹងបានគាត់រក្សាឃើញគូចំហខ្ញុំច្បាស់លាស់បានគាត់រក្សាសុខចិត្តប្រគល់អ្វីវិញទាំងអស់ឲ្យខ្ញុំដើម្បីទុកឲ្យខ្ញុំរក្សាទុកសូម្បីតែកូនគាត់បង្កើតរឿងភាកច្រើនគឺសំខាន់ខាងគាត់អត់និយាយទេបាទតាមផ្ញើមកខ្ញុំទាំងអស់ឬសង្កាត់ទាំងប្រមាណសូម្បីតែផ្ទៃក្នុងគ្រួសារប្រពន្ធកូនគាត់ក៏អត់ប្រាស់ទៅគាត់និយាយប្រាប់ខ្ញុំចឹងបាទលោកសម្បត្តិឥឡូវយើងនឹងទៅជជែកគ្នាបន្ថែមទៀតប៉ុន្តែខ្ញុំចង់ដកស្រង់ប្រសាសន៍របស់នួនជាមួយឃ្លាដែលបានថ្លែងប្រាប់លោកក្នុងកុនឯកសារសត្រូវប្រជាជនលោកបានមានការបញ្ជាក់ថាមាននយោបាយយ៉ាងម៉េចគឺទី1ដូចថាមានការអប់រំពី3ដងរៀនសូត្រពី3ដងអញ្ចឹងទៅហើយតិទៀនកសាងអីចឹងមិនឈប់ទេអាហ្នឹងនឹងបណ្ដឹងចេញហើយបណ្ដឹងចេញហើយមិននៅតែមិនឈប់ទៀតត្រូវដោះស្រាយនៅតែតិចហើយនៅអញ្ចឹងវានឹងចូលប្រភេទខូខើហើយលោកបានសួរថាខូខើហ្នឹងនឹងដោះស្រាយយ៉ាងម៉េចហើយនួនជាបានឆ្លើយទៅលោកវិញថាសម្លាប់ហើយកំតិចទុកធ្វើអីពីព្រោះថាបើទុកទៅវានាំឲ្យប៉ះពាល់ដល់មាគាធ្វើបាបប្រជាជនលោកអាចបញ្ជាក់សង្ខេបបានអំពីរឿងនេះតើនួនជាសម្ដៅទៅលើការកំតិចជាទូទៅឬក៏ផ្ទៃក្នុងឬក៏កំតិចនឹងសម្លាប់នឹងយ៉ាងដូចម្ដេចបាទសូមបញ្ជាក់បន្ថែមពីព្រោះចំណុចនឹងក៏សម្ដៅតែកម្មាភិបាលថ្នាក់កំពូលទេបាទបាទបាទអាឡូបាទបាទបាទក៏សម្ដៅតែកម្មាភិបាលថ្នាក់កំពូលទេបាទអញ្ចឹងមិនមែនជាទូទៅទេសូម្បីតែថ្នាក់តូចក៏អត់ប៉ះពាល់ដែរក៏សម្ដៅតែថ្នាក់កំពូលទេអញ្ចឹងលោកនួនជានឹងពោតគាត់មានការអនុគ្រោះច្រើនណាស់គាត់មានអនុគ្រោះចំពោះមេដឹកនាំកម្មាភិបាលច្រើនណាស់ប៉ុន្តែដោយពូនោះអនុវត្តវាហ៊ូសដូចថាបំភ្លឹះគោលនយោបាយគាត់ជ្រុលដោយសម្លាប់ប្រជាជនដើម្បីដាក់កំហុសមកលើគាត់ដូច្នេះហើយបានគាត់មានវិធានការក្តៅទៅវិញប៉ុន្តែក្តៅហ្នឹងគាត់មិនមែនធ្វើដល់ថ្នាក់ទូទៅទេជាពិសេសបាទសូមអរគុណលោកជួនសូមបីតកម្មាភិបាលថ្នាក់ទៀតក៏មិនអោយត្រូវប៉ះពាល់ដែរប៉ុន្តែការអនុវត្តអ្នកខ្លះអនុវត្តក៏វាជ្រុលហួសហេតុបាទសូមអរគុណសូមឆ្លេះលោកតែប៉ុណ្ណេះសិនបាទសូមអរគុណប្រិមិត្តកំពុងស្ដាប់កម្មវិធីផ្សាយ Hello VA ដោយផ្ទាល់បាទប
បាទប្រិយមិត្តនេះជាកម្មវិធី Hello VA មានការពិភាក្សាអំពីអាចកំបាំងប្រវត្តិសាស្ត្រនិងការស្លាប់របស់នួនជាបងធំទី2នៃរបបខ្មែរក្រហមហើយលោកថេតសម្បត្តិជាសហផលិតករភាពយន្តឯកសារសត្រូវប្រជាជនជាវាគ្មិនសូមតាក់ទងតាមលេខទូរស័ព្ទ012 5151 94ឬក៏ផ្ញើសំណួរតាមរយៈ Facebook មកកាន់កម្មវិធី Hello VA បាទឥឡូវមុននឹងជូនវេទិកានេះទៅលោកសម្បត្តិសូមអនុញ្ញាតលោកទទួលសំណួរមួយពីឧត្តមមានជ័យហើយនេះលោកឈ្មោះសម្បត្តិដែរគឺលោកជាអតីតទាហានខ្មែរក្រហមដែរអញ្ចឹងសូមជម្រាបសួរលោកសម្បត្តិពីឧត្តមមានជ័យសូមជួយសំណួររបស់លោកបាទទៅកាន់វាគ្មិនបាទហើយខ្ញុំមុននឹងមានយោបល់បន្តិចក៏សូមជម្រាបសួរដល់បងប្អូនខ្មែរនៅឯនីសមុទ្រនិងក្នុងប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ហើយសូមជំរាបសួរលោកប្អូនភេទសម្បត្តិដែលជាផលិតករខ្សែភាពយន្តលោកប្អូនខ្ញុំសូមមានយោបល់បន្តិចមិនដឹងថាលោកប្អូនទេដែលលក្ខអាចកំបាំងខ្មែរយើងមួយចំនួនដូចខ្ញុំនេះអាយុ70ប្លាយឆ្នាំហើយរស់នៅក្នុងទាហានខ្មែរក្រហមក៏ដឹងថាអ្នកណាអ្នកសម្លាប់ដែរអញ្ចឹងមុននឹងតែស្បថ្ងៃគេអត់ហ៊ាននិយាយគេអត់ហ៊ានតែចេញយោបល់ពួកគេខ្លាចគេខ្លាចមកគេខ្លាចតាំងពីចំនួនអាពួតនឹងអាទៀងនឹងមកដល់អញ្ចឹងគេខ្លាចអត់ហ៊ានបញ្ចេញទេគេដឹងក៏មិនហ៊ានថាអាក្បាលទីបាយមិនវាយទៅវាយអាប្រពេដូចនៅសៀមនៅស៊ីស្មៅមកវិញអញ្ចឹងមិននឹងមានសំណួរខ្ញុំក៏សូមជូនពរលោកបាទដែលគាត់បានចែកឋានទៅនឹងខ្ញុំឲ្យលោកទៅកាន់សុខតិភពភពដែលជាល្អភពដែលគ្មានសៅមងដូចសពថ្ងៃបាទអញ្ចឹងក៏ឲ្យគាត់ទៅកើតនៅកន្លែងសុខសប្បាយទៅហើយបងប្អូននៅឯនីសមុទ្រខ្លះយល់ខ្លះមិនយល់បន្តិចទៀតមិនយល់ដូចលោកទេពសម្បត្តិគាត់បានប្រាប់យ៉ាងប៉ុន្តែអ្នកយល់អ្នកដឹងច្រើនហើយតែមិនហ៊ាននិយាយទេព្រោះស្លាប់ប្រឡងមកអស់លោកដឹងហើយថាស្លាប់អ្នកស្នេហាជាតិនោះវាច្រើនមកហើយឲ្យតែអ្នកណាស្នេហាជាតិប្រកាសស្លាប់ដោយកម្មឡើងអញ្ចឹងខ្ញុំដូចជាមិនចង់មានសំណួរអីទេនិយាយទៅអពុខ្ញុំក៏ស្លាប់នៅចំនួនខ្មែរក្រហមហ្នឹងបាទដៃខ្ញុំក៏ស្លាប់នៅក្នុងចំនួនខ្មែរក្រហមហ្នឹងពួកគាត់ទៅហ៊ានទៅហ៊ានលុបលុយឲ្យគាត់គេសម្លាប់ដល់អាកូននេះទៅធ្វើខ្មែរក្រហមហើយដឹងអ្នកណាសម្លាប់ទៅធ្វើមិនកើតនិយាយទៅមិនរួមបាទអញ្ចឹងបាទសូមអរគុណច្រើនបាទសូមអរគុណដល់ផលចង់ដាក់សំណួរជំនួយព្រោះសួតនាំមកជិតចាប់បាទប៉ុណ្ណឹងបានបាទសូមអរគុណច្រើនលោកសម្បត្តិសូមដែលបានចូលរួមជាយោបល់ខ្លះៗលោកថេតសម្បត្តិតើលោកមានអ្វីបញ្ជាក់តាមការអត្ថាធិប្បាយរបស់លោកសម្បត្តិនៅឧត្តមមានជ័យបាទបាទការលើកផងកើតនឹងអរគុណណាស់បាទហើយខ្ញុំក៏យើងដឹងថាវាមានបញ្ហានឹងដែលគេកត់មានផ្លាស់មិញគឺថាវាមានច្រើនដែលថាមនុស្សដែលគេដឹងប៉ុន្តែមិនហ៊ាននិយាយបាទសូម្បីតែអ្នកដែលខ្ញុំធ្លាប់ជួបពួកគាត់ទាំងឡាយនឹងសេតប៉ុន្តែសុទ្ធតែគាត់មានការព្រួយបារម្ភប៉ុន្តែគាត់ថាអ្នកដែលធ្វើជាមួយខ្ញុំគាត់ដឹកបងគាត់ថាគាត់ហ៊ានដឹកបងអាយុជីវិតគាត់បើគាត់មានពីឯកសារចេញទៅគេដឹងឮឬក៏មានអីគ្រោះថ្នាក់ដល់គាត់គាត់ទទួលខុសត្រូវនឹងខ្លួនគាត់ពួកគាត់ដឹងថាអ្វីដែលគាត់និយាយនឹងគឺមានការគ្រោះថ្នាក់ណាស់ចំពោះគាត់ហើយទី2សំខាន់អាត់កំបាំងអ្នកដែលដឹងអាត់កំបាំងខ្មែរក្រហមនឹងតិចណាស់ដែលនៅរស់រាល់ថ្ងៃខ្ញុំជឿថានឹងតិចណាស់បាទដែលដឹងស៊ីចម្រៅតាកិននឹងពូខាងវៀតណាមតាកិននឹងគ្រឿងផ្ទៃក្នុងកម្ពុជាចុបតៃនឹងគឺថានេះនឹងរស់នៅតិចណាបាទដែលនឹងនឹងបាទសូមអរគុណច្រើនលោកសម្បត្តិបាទប្រិមិត្តកំពុងស្ដាប់កម្មវិធី Hello VA បាទបាទប្រិមិត្តនេះជាកម្មវិធី Hello VOA ពិសេសស្ដីអំពីអាចកំបាំងប្រវត្តិសាស្ត្រនឹងការស្លាប់របស់នួនជាបងធំទី2នៃរបបខ្មែរក្រហមបាទបើសិនជាប្រិមិត្តមានសំណួរសូមតាក់ទងតាមលេខទូរស័ព្ទ012 5151 94ឬក៏ផ្ញើតាមរយៈទំព័រ Facebook របស់ VOA មកកាន់កម្មវិធី Hello VOA បាទសូមអរគុណបាទឥឡូវខ្ញុំចង់សុំសួរសំណួរលោកសម្បត្តិបន្តទៀតដែលនៅពេលដែលនួនជាគាត់បានស្លាប់បាត់បង់ជីវិតយ៉ាងដូចនេះមានការបកស្រាយច្រើនថានឹងកប់ឬថាអាចកំបាំងប្រវត្តិសាស្ត្រខ្លះហើយសាលាក្តីខ្មែរក្រហមក៏មិនបានរកឃើញយុត្តិធម៌ឲ្យបានស្ងប់ចិត្តដល់ប្រជាពលរដ្ឋដូចថាជា
ទូទៅដែរហើយអ្នករងគ្រោះដែរហើយមួយចំនួនចាស់ចាស់ចំនួនដែលខ្មែរក្រហមនឹងក៏បានស្លាប់បាត់បង់ជីវិតអស់ទៅហើយនៅតែក្មេងចំនួនក្រោយមិនបានធ្លាប់ចូលរួមនៅក្នុងការលំបាកលំបិនវេទនាប៉ុន្តែមានផលប៉ះពាល់ខ្លះខ្លះពីរបបកម្ពុជាប្រជាធិបតេយ្យតើអាចនឹងផ្លាស់ប្ដូរផ្នត់គំនិតនឹងបានទូលំទូលាយប៉ុណ្ណាទៅនៅពេលនេះថាតើប្រជាពលរដ្ឋខ្មែរទូទៅនៅតែយល់ឃើញថារបបខ្មែរក្រហមនឹងនៅតែជារបបកាប់សម្លាប់ដែលប្រៃផ្សាយឬក៏អាចមានការផ្លាស់ប្ដូរខ្លះនៅក្នុងពេលដែលមនុស្សចាស់ចាស់ដែលធ្លាប់ចូលទៅក្នុងជំនាន់ខ្មែរក្រហមទទួលរងគ្រោះនឹងបានស្លាប់អញ្ចឹងហើយលោកសម្បត្តិអាចបញ្ជាក់បានយ៉ាងម៉េចអំពីរឿងបាទដែលថាលើកអំពីថាប្រជាជនក៏មានការព្រួយបារម្ភថាពីរឿងនោះជាក៏ស្លាប់ទៅនឹងកប់បាត់បង់នៅអាត់កំបាំងបាទកុំព្រួយបារម្ភអីគាត់បានឲ្យមកខ្ញុំអស់ហើយបាទគាត់បានផ្ដល់មកឲ្យខ្ញុំអស់ហើយអ្វីៗអាត់កំបាំងទាំងឡាយដែលគាត់បានពិភាក្សាគ្នាដែលគាត់បានធ្វើការងារជាមួយគ្នារួមនឹងពលពតនោះគាត់បានឲ្យមកខ្ញុំអស់ហើយអញ្ចឹងអត់មានអីព្រួយបារម្ភទេគាត់ថារងចាំពេលវេលាណាមួយទៅបាទបងប្អូននឹងបានដឹងហើយហើយខ្ញុំក៏ចង់បានបញ្ចេញដែរប៉ុន្តែគ្រាន់តែថាពេលវេលាខ្ញុំមិនទាន់អាចកំណត់បានដោយថាវាមានបញ្ហាជាច្រើនដែលត្រូវខ្ញុំត្រូវដោះស្រាយហើយចំពោះដែលស្ទឹកថាតើអនាគតយ៉ាងម៉េចនោះបាទខ្ញុំជឿជាក់ថាបងប្អូនខ្មែរយើងនឹងពេលខាងមុខនេះខ្ញុំជឿជាក់ថាក្មេងជំនាន់ក្រោយខ្ញុំជឿជាក់ថានឹងមានការគិតជាថ្មីក្រោយពីមានការយល់ដឹងអំពីការអំពីប្រវត្តិសាស្ត្រខ្មែរក្រហមដែលកើតឡើងនោះតើវាមានអាថ៌កំបាំងអីខ្លះជាពិសេសរងចាំឯកសារនេះចេញទៅយើងអាចឲ្យពួកគាត់នោះគិតមើលទៅឲ្យយករៀនសូត្រទៅហើយទី2ដើម្បីជៀសវាងមានឯកសារនឹងដើម្បីយើងយកទៅជៀសវាងសម្រាប់ពីមានឱកាសដឹកនាំប្រទេសទៅថ្ងៃក្រោយកុំឲ្យចូលកលួងចាស់បាទកុំឲ្យចូលកលួងអ្វីដែលក្រលុកនោះជាពពតហើយនៅក្នុងមេដឹកនាំមួយចំនួនដែលបានជួបប្រទេសនៅឆ្នាំ75 79នោះបាទបាទសូមអរគុណលោកសម្បត្តិឥឡូវសូមអនុញ្ញាតពីលោកទទួលសំណួរមួយពីលោកកកដានៅបាត់ដំបងបាទសូមជំរាបសួរលោកកកដាសូមអញ្ជើញសួរសំណួរដោយផ្ទាល់ទៅលោកសម្បត្តិបាទបាទបាទអរគុណជំរាបសួរបងប្អូនជនរួមជាតិទាំងអស់ជាពិសេសគឺអ្នកស្ដាប់នៅក្នុងស្រុកហើយនិងក្រៅសមុទ្រផងជាបឋមខ្ញុំសូមជូនពរទៅដល់លោកអ៊ំនួនជាបងកុំទី2ដែលបានទទួលនិច្ចកម្មខ្ញុំជាប្រជាពលរដ្ឋឆ្លងកាត់ទៅសម័យរបបមហាបាល័យខ្ញុំក៏សោកស្ដាយដែរប៉ុន្តែមិនដឹងធ្វើម៉េចព្រោះអ្វីដែលខ្ញុំនៅសោកស្ដាយតែទូចនេះត្រង់ថាអ៊ំមិនដែលទទួលកំហុសក៏ទៅខុសហើយអ៊ំក៏មិនបានបកស្រាយឪពុកខ្ញុំអ្នករងគ្រោះសម័យនោះបានយល់ដឹងអំពីគំនិតនិងដឹកនាំមានតែក្បាលម៉ាស៊ីនខាងលើខាងក្រោមនោះគឺអរិយរ៉ែមនុស្សខ្លះអត់ចេះអសខ្លះនៅរាប់10មិនគ្រប់អីចឹងទៅធ្វើជាមេដឹកនាំពួកខ្ញុំនឹងឆ្លងកាត់ជុកភ្លៀងស្លាប់រាប់សិបម្នាក់មកដល់ថ្ងៃនេះខ្ញុំសូមសួរទៅដល់លោកសម្បត្តិទី1ត្រង់ថាឯកសារដែលលោកមិនចេញហ្នឹងតើរូបភាពពីសម័យនោះលោកអាចបង្ហាញហេតុផលបានទៅដល់ពួកខ្ញុំដែរទេព្រោះអ្វីដែលខ្ញុំនឹកឃើញពីសម័យនោះខ្ញុំឆ្លងកាត់សម័យនោះគឺយ៉ាប់យ៉ឺនមែនទែនហើយរូបភាពបើសិនជាលោកថៃសម្បត្តិអ្នកផលិតខ្សែភាពយន្តនេះខ្ញុំនៅតែនឹកឃើញថាប្រហែលជាអាចលោកមិនអាចយកផ្ដិតតារូបភាពដែលពាក់ព័ន្ធនៅសម័យពេលដែលក្មេងកោះកៀងម៉ោង12ថ្ងៃត្រង់ក្មេងរត់ទៅទៀនផ្ដិតប្រទេសអត់មានអីសោះលោកថៃសម្បត្តិសម័យនោះថាអាចធ្វើបានរូបហ្នឹងបាទសូមប្រកណាស់ហ្នឹងហើយពួកខ្ញុំយុវជនហ្នឹងពេលដែលហេវខ្លាំងគេដើមគោលខ្ញុំមិនដឹងថារូបសម្បត្តិទៅបានទេរូបភាពទាំងអស់អានេះជាចំណុចទី1បញ្ហាទី2អ្វីដែលប្រជាពលរដ្ឋខ្មែរនៅឆ្អែតមិនឆ្អែតអ្នកក្រៅសមុទ្រដែលនៅតែមិនឆ្អែតមិនឆ្អល់ត្រង់ថាសាលាក្តីខ្មែរក្រហមនឹងដូចជាធ្វើមិនអស់ដៃអស់ជើងអាហ្នឹងលោកធ្វើសម្បត្តិបយលឲ្យពួកខ្ញុំដឹងមកថ្ងៃនេះហើយបាទសូមអរគុណរឿងដែលនៅសេះសល់បន្តិចតួចគឺលោកសល់តែតអមគឺសម្ផនមួយគាត់ថាលោកធ្វើសម្បត្តិអាចបយលទេថាលោកអមគឺសម្ផនគាត់នឹងបញ្ចេញអ្វីមកបន្ថែមទៀតនៅក្នុងឯកសារលោកបាទទេបាទអរគុណបាទអរគុណច្រើនលោកកក្តានៅបាត់ដំបងសូមចេញលោកសម្បត្តិបាទយើងមានពេលប្រហែលជា2នាទីជាងបន្តិចសូមចេញសង្ខេបបាទសូមអរគុណច្រើនបាទចំពោះបញ្ហាដែលលោកបានលើកអំពីការវិទ្យាចំពោះរូបភាពឯកសារនោះយើងមានប៉ុន្តែអានោះជារូបភាពគេមានទូទៅហើយបាទជាក្នុងឯកសារគេរក្សាទុកចឹងយើងយកទាំងអស់នឹងយកមកមកដាក់ប៉ុន្តែសំខាន់អ្វីដែលខ្ញុំមាននោះគឺថាយើងសម្ភារបន្ថែមនោះគឺថាមានសម្ភារកម្មាភិបាលស៊ីជីហើយនឹង
លោកនូជាបាទដែលយើងរក្សាយូរមកទៅក្នុងនោះហើយចំពោះដែលលោកមានប្រសាសន៍ថាដែលការវេទនាចំពោះដែលថាការដែលគ្មានស្លាប់ឬក៏ការហូបចុកមិនគ្រប់គ្រាន់នឹងខ្ញុំក៏រស់នៅក្នុងសម័យនឹងដូចគ្នាបាទសម័យពពូននោះខ្ញុំរហូតដល់ប៉ុណ្ណេះផងពីដល់មកទៅហូបបបរមកពីធ្វើការវិញទៅហូបបបរទៅឈួតរងជួគេខ្ញុំច្រើនទៅឈួចុងក្រោយគេចុងក្រោយគេបង្អស់កាន់ចានមួយទៅឈួតរងជួហើយចាំទៅទទួលបបរពេលទៅដល់វេនខ្ញុំនៅដល់វេនខ្ញុំអស់បបរលលីងទៅបាទហើយច្រើនលើកណាស់គឺខ្ញុំអត់បបរផងគឺជួងកើតខ្ញុំម្នាក់ឯងជួងកើត4 5នាក់នាក់សល់4 5នាក់គឺអត់មានបបរហូបទេក្នុងអាមួយល្ងាចគឺអត់អត់អានឹងខ្ញុំជួបប្រទេសញឹកញាប់ណាស់ការកើតឡើងនៅសម័យនោះហើយអញ្ចឹងបានថាការទុកវេទនារបស់យើងវាមានទាំងអស់គ្នាអ្នកណាក៏វេទនាដែរអញ្ចឹងហើយបានថាអ្វីដែលយើងត្រូវថាធ្វើមិនដើម្បីកុំឲ្យយើងមានគ្រោះថ្នាក់នឹងកោតទៅទៀតគឺថាយើងត្រូវបញ្ចេញការពិតអញ្ចឹងការពិតវាមាននៅក្នុងតែខ្ញុំអស់ហើយបាទបាទលោកសម្បត្តិមើលទៅដូចជានួនជាអាចនឹងឆក់ឱកាសដោយថាប្រើប្រាស់លោកដើម្បីនឹងបញ្ចេញឯកសារនឹងទៅដើម្បីលាងសម្អាតរបបគាត់ទេឬក៏លាងសម្អាតខ្លួនគាត់ទេឬក៏យ៉ាងណាបានជាគាត់បាទនួនជាអត់មានមនុស្សប្រភេទនឹងសោះបាទនោះជាអត់ចូលចិត្តឲ្យអ្នកណាមកសរសើរគាត់ឬក៏យកបកាសៀគាត់គឺអត់ចូលចិត្តតែខាត់បើអ្នកណាមានអសច្ចរិយភាពនឹងគឺគាត់អត់និយាយស្ដីគឺសូម្បីចឹងបានអ្នកខ្សែមួយចំនួនអ្នកខ្លះដែលទៅជួបគាត់ក៏អត់និយាយការពិតដោយសារបញ្ហានឹងបាទមួយហើយចឹងគាត់រក្សាចំហបានល្អចំណុចនេះហើយខ្ញុំក៏ចឹងដែរលោកនោះជាដូចថាអ្នកខ្លះគេថាគាត់មនោគមវិជ្ជាតែបានន័យថាតែអ្នកណាចូលមួយគាត់ដែលថាទៅស្លុំជឺលើគាត់ចំពោះខ្ញុំមិនអាចមានអ្នកណាអតិពលជាលើខ្ញុំបានទេបាទលោកសម្បត្តិសូមអរគុណច្រើនយើងនៅមានពេលជិត1នាទីចឹងលោកមានអ្វីជាពាក្យពេចន៍ចុងក្រោយសូមអញ្ជើញបានប្រាប់ជូនដល់ប្រិមិត្តហើយនឹងអស់លោកអ្នកដែលកំពុងស្ដាប់កម្មវិធី Hello VA នេះបាទសូមអញ្ជើញបាទបាទអ្វីនឹងឲ្យអរគុណហើយសូមអធិស្ឋានដែលថាឥឡូវនេះខ្ញុំមិនទាន់បានបញ្ចេញនៅការពិតទាំងអស់បាទព្រោះទុកនៅពេលវេលាមួយនៅពេលខាងមុខយើងនឹងបានហើយហើយមួយទៀតដែលខ្ញុំសូមចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារលោកនួនជាដែលរកគេកាត់ពងទទួលមរតកថ្មីៗនេះហើយឥឡូវនេះខ្ញុំអ្វីដែលខ្ញុំសោកស្ដាយប៉ុន្តែចំពោះលោកនួនជានឹងខ្ញុំក៏បានសន្ទនាយូរហើយការស្លាប់ហ្នឹងគាត់អត់មានទេខ្ញុំបើខ្ញុំទេព្រោះគាត់ពេលដែលយើងជួបគ្នាក៏គាត់តែងតែនិយាយអំពីការជាប់គុកគាត់ទៅពេកក៏សម្រាប់នៅក្នុងគុកយ៉ាងម៉េចហើយពេលដល់គាត់ស្លាប់ទៅយ៉ាងម៉េចហើយការស្លាប់នេះគាត់តែងតែនិយាយប្រាប់ខ្ញុំរហូតជួនកាលគាត់និយាយប្រាប់ខ្ញុំថាគួយខ្ញុំប្រហែលជាស្លាប់ហើយយាយមួយខែពីរខែទៀតបិទទៅហើយខ្ញុំក៏ប្រាប់ពីអញ្ចឹងថាស្លាប់ហើយបាទគាត់តែងតែនិយាយពាក្យហ្នឹងរហូតអញ្ចឹងមិននឹកស្មានថាពីពេលហ្នឹងរហូតដល់លោកក៏ធោះនៅបានយូរអញ្ចឹងអត់មានអីការភ្ញាក់ផ្អើលចំពោះខ្ញុំទីអញ្ចឹងការស្លាប់ផងគាត់គាត់មានការរៀបចំខ្លួនគាត់តាំងពីយូរមកហើយមិនទៅបន្លំទេអញ្ចឹងគាត់អីបាទសូមអរគុណរវាងគាត់និងខ្ញុំគឺយើងយល់ដឹងគ្នាទាំងអស់ហើយបាទបាទសូមអរគុណច្រើនលោកថេតសម្បត្តិ VA នឹងជើញលោកមកកម្មវិធីផ្សាយរបស់យើងនៅពេលក្រោយៗទៀតបាទហើយអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីផ្សាយ Hello VOA ដោយផ្ទាល់ពីរដ្ឋធានី Washington នៅថ្ងៃនេះដោយសារពេលវេលាដល់ទីបញ្ចប់តែប៉ុណ្ណេះសូមអរគុណប្រិយមិត្តហើយសូមជម្រាបលាលោកថេតសម្បត្តិដែលជាសហផលិតករភាពយន្តឯកសារស្រ្តីប្រជាជនតែប៉ុណ្ណេះដែលជាវាគ្មិនបាទសូមជម្រាបលាលោកបាទបាទសូមអរគុណជម្រាបលាបាទ